ចាជំរាបសួរអង្គពូមីងទាំងអស់គ្នានេះគឺជាទឹកបន្តក់នៃប្រទេសសហរដ្ឋអាមេរិកដែលទៅតែចូលស្តុកមកគឺថាលក់ដាច់ខ្លាំងមែនទែនទឹកបន្តក់ផ្នែកនេះជួយទៅលើអ្នកដែលមានបញ្ហាផ្នែកដុសកន្ទុយថ្លែនផ្នែកឡើងបាយផ្នែកក្រហមផ្នែកស្ងួតឈឺលោកកម្មលមោះព្រលឧស្សាហ៍ហៀទឹកផ្នែកចាញ់ពន្លឺថ្ងៃបងប្អូនគ្រាន់តែយកទិញយកមកដប់យកទៅប្រើបានរយៈពេល2ខែដាក់តែមួយតក់ទៅនឹងកាត់លាងស្អាតទៅលើបញ្ហាជុំវិញកែវផ្នែកបកគាត់ដែលមានសាច់កន្ទុយថ្លែនក្រាស់សាច់ឡើងបាយនឹងក្រាស់ក្រាស់ធ្វើឲ្យគាត់នឹងឈឺចុកចាប់អូលក្នុងភ្នែកអាចភ្នែកច្រើនមើលអីមិនច្បាស់មើលថ្ងៃក៏មិនច្បាស់មានអារម្មណ៍ថាអូយមើលចៅមើលកូនអីអត់ច្បាស់ហ่ะបងប្អូនគ្រាន់តែតែងឲ្យដាក់មួយតក់គឺថាលាងស្អាតស្រឡះកាត់ជីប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 គឺថាបាត់ពីបញ្ហាកតុយថ្លែនឡើងបាយលមោះលកម្មស្ងួតភ្នែកនឹងគឺថាជាតែម្ដងហេតុអីបងខ្ញុំអាចនិយាយបានថាទឹកបន្តក់ភ្នែកអមសហរដ្ឋអាមេរិកនេះអីក៏ល្អមិនដោយសារតែទឹកបន្តក់ភ្នែកនេះហ่ะអតីតជនរបស់នាងខ្ញុំប្រើទាំងខេត្តទាំងភ្នំពេញ9100អ្នកប្រើជា99អ្នកចាបើមិនជឿបងប្អូនសាទាំងអស់គ្នាខលមកឥឡូវនេះប្រឹក្សាដែលអត់គិតថ្លៃពីបញ្ហាភ្នែកនិងមានសេវាដឹកជញ្ជូន25ខេត្តក្រុងព្រមទាំងផ្ញើសេវា20ផងទៅក្រៅប្រទេសផងដែរ